chăm con làm bằng ngày là cái bà đó lấy tay mẹ mình ai với bà mang bậy nè ăn vô luôn bác. ជួនដៃ F192 លោកគ្រប់មុខទូថ្លៃបំផុតអូយជំរាបសួរបាទស្វាគមន៍មកកាន់ខ្ញុំសិនតា KXA ជាថ្មីបាទនេះថាយើងមកធ្វើវីដេអូទៀតហើយសិនតាសម្រាប់កាដាណូចឹងយើងមិនអាចទៅធ្វើប្រេនទៅតាមផ្សារជាបានទេខ្លាចកាដាណូចឹងអូខេចឹងតែនៅថានេះគឺជាសារហ្គេមហើយបន្តិចទៀតគឺខ្ញុំនឹងធ្វើអ្វីដែលពិសេសមួយគឺយកទៅទីមី4កញ្ចប់បាទលោកឯងនៅដល់គ្នានៅផ្ទះមិនចាំដើរទេអង្គុយមើលខ្ញុំញ៉ាំមីដល់គ្នាហើយហាសុខភាពផងកុំភ្លេចលាងដៃនៅអង្គុយនៅសបាសិនទេអឺតាឡើយយើងទៅឆុងមីដល់គ្នាអូខេដល់គ្នានេះគឺ Grand Gas ដល់យើងបើក Gas ទៅអូ Gas ស្រាប់អូតែក៏โอเคมาแล้วยืนหนักตึกซันว้าวโอเคทั้งองค์นี้แล้วก็ทายกระปงได้จำตึกปูดังไปนามตึกปูเตอยู่เหมือนกันทายนอกนี้កុំភ្លេចអនាម័យខ្លួនផងដើម្បីការពារការរលោខ្ញុំអាចដែរជាមួយនឹងទឹកអកុលណាតើណាវណ្ណាពាក់ម៉ាស់ពាក់អីហ៎យល់ទេកើតទេណាការរលោហើយមួយទៀតបាទខ្ញុំក៏សូមណែនាំមួយដែរគឺ FR 12គឺជា app ដែលលក់ទំនិញអនឡាញគ្រប់ប្រភេទធំជាងគេនៅប្រទេសកម្ពុជាបាទអ្នកនេះនៅផ្ទះមិនចាំបាច់ទៅទិញអីវ៉ាន់អីណាគឺចូលតែ FR 12ចូលកំងចុចចង់ទិញអីមាននឹងមីមាននឹងត្រីខអីអ្នកនេះថាដាច់លុយការរលោខ្ញុំតាអីដាច់លុយដែរបានម៉ាស៊ីមីបាទចង់ឡើងគេថាអត់ដឹងលបីហ៎កុំភ្លេចដោនឡូតឲ្យពេញអ្នកនរគ្នាព្រោះឲ្យចំណេញមានបាក់ discount ចាញ់មែនតើយ៉ាអូខេកាដាណូបាទចៃពោះបាទអូយអលេដៃអើយពោះហើយអូខេឥឡូវយើងបិទហ្គាសឲ្យយើងកាច់ដាក់ចូលតែម្ដងទៅបាញ់ម៉ែណាកើតអាកាច់អាវ៉ាអែមអែមអែម5 minutes later អូខេបាទឥឡូវគេថាយើងរងាស់ឲ្យអស់ហើយអញ្ចឹងយើងដល់វគ្គហែកអាស្អីគេក្រហមក្រហមម៉ែទៅប្រទេសសុបដងឯងអូដឹងស្អីខ្លះទេអាចាំបាច់អាចចុយរាយអាក្តៅគូនចុយកញ្ចប់ទី4ស៊ីទៅស៊ីទៅទៅអាយអូខេបាទយើងរៀបសំណាយស្រាយសមុទ្រជាមួយនឹងល្ងឲ្យវាមានអាចារស់ឈួយឆ្ងាញ់អូពេលឆែកទៅហើយយើងមួយទៀតយើងកុំចោលសម្រាប់ប្រេះប្រដាសយើងគួរតែអនាម័យវាឲ្យល្អបន្តិចដាក់ចូលក្នុងដំដោយឲ្យដាក់ទៀតចាំវាសិនព្រោះថាយើងរៀបអនាម័យវាចុយអ្នកគេធ្វើមីឆ្លឹកខូបចឹងហើយអត់អីមីវារលីបានតែថងផ្លាស្ទិកគឺវាមិនរលីទេអញ្ចឹងយើងអនាម័យវាវ៉ាវសិនទៅយ៉ាអូវត្តសពកាយឬថាឆ្អត់ហើយបាទឥឡូវយើងទាំងអស់គ្នាមីកាតគូតែម្ដងអូនអរគុណគឺថាខ្ញុំអត់ខ្លាចរបស់ទេតែខ្ញុំសៀតអស់ហើយចាំខ្ញុំខលយុទ្ធអូនខ្ញុំហើយវាមកជួយស៊ីអឡនណាណាអឺអូនឯងមកកន្លែងចាស់មកកន្លែងដែលអូនឯងនាំសងសាអូនឯងមកញ៉ែគ្នាមកស៊ីមីអឺមីមីអាមីគុណ2ហ៎បាក់មិនបងមិនឯងតាមកមកអូបួនកញ្ចប់អូនបួនកញ្ចប់ញួរបួនកញ្ចប់អូនឯងស៊ីអស់ទេតាអូខេបាទចឹងមកឡើយ2000 years later ចាំគាត់ឡើងមួយថ្ងៃហើយគាត់មកដល់ហើយតែមានម្នាក់ឯងទេបាទម្នាក់3នាក់អត់យល់មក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 នេះហើយមកចាំគិតមិនដល់ថ្ងៃហ្នឹងស៊ីមីគុណ2មកអូនចូលមកចាំមកហើយមិនបងឯងយកហៅឡើងមិនចា
Choi. Thảo xin mì hay. Nhưng mà chết nhằm bỏ chân chân tê. Choi. Mà thích mà. Nè. Chó chó chó. Ồ khu. Chán chán. Chán bỏ chết. Ú. Ú. Bà nằm má này. Ô khu là ồn ơi. Cái bất bóng trong nhằm mà nè. Ai đã buông chọc xịt. Ồ. Ok bà, lời cái thai dân của tôi nhằm mì hay phụ quạt ấy màu nhằm nái đi. Ảnh vô lê, hả ổn rồi hả màu đấy đi. Xa cả lô, mơ cả lô, ơ, ảnh vô lê. Cả lô expert đây. Cả lô lịch chân. Ú. Ôn xa nhật. Ú, em. Nhưng mà đưa mà mì hơ chắc nhưng mà sâu thì khách anh dùng bằng cái tê. Wow. Bang. Chưa có bán nè. A few minutes later. Dùng rồi này, để bẻ nó ngang một dùng rồi. Anh đang chạy chó chứ cài. Nó xịt ớt chứ cài. ถึงพเนจรบองสร้งมันแมนขมิ้นปัญหาหัวชีวาอ่อนหัดมามันดังไปไปไปสมอดมีติดเอาซอชานะจ้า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 mày ở hà linh ba ok qua sao đàn ông đi trong video dân bài chuyện ngày đằng anh dùng bỏ cho hà linh vừa xì ăn cà đi vì những tờ đấy lần chưa chắc lại subscribe ba lượt về lượt về lượt về ok trong có như là cái tuần sau này video đấy có phải nhập test đầm mấy capi corona ok capi corona đó khnien nè ok bye bye Carovin អមរកា2តំណែងរាប់ម៉ឺនមកជាមួយនៅតម្លៃពិសេសនៅក្នុង App អមរកា2ធ្វើការដឹកជញ្ជូនដោយឥតគិតថ្លៃ25ខែក្រុងព្រោះតំណែងដែលមិនពេញចិត្តអាចធ្វើការបដូរវិញបានអាច install ឥឡូវនេះបាន